ជ្រាបសួរអ្នកទាំងអស់គ្នាម្ដងទៀតថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីការរកតម្លៃសរុបនិងតម្លៃនៅពេលដែលបញ្ចុះតម្លៃជាភាគរយហើយអញ្ចឹងតម្លៃសរុបយើងត្រូវប្រើរូបមន្តសាំដដែលតែគ្រាន់តែយើងវាយរូបមន្តសាំហើយសេលេចនៅតម្លៃសរុបទាំងអស់វានឹងចេញតម្លៃសរុបឲ្យយើងហើយតែមកទៀតតម្លៃដែលបន្ទាប់ពីបញ្ចុះតម្លៃហើយគឺនៅពេលដែលយើងវាយតម្លៃដែលចុះតម្លៃ 50% ហើយយើងគ្រាន់តែយកតម្លៃសរុបគុណនឹងតម្លៃដែលយើងបញ្ចុះតម្លៃយើងនឹងឃើញតម្លៃដែលបញ្ចុះតម្លៃជាភាគរយតម្លៃដែលនៅខ្វះយើងគ្រាន់តែយកតម្លៃដែលបន្ទាប់ពីបញ្ចុះតម្លៃដកនឹងតម្លៃកក់មុនយើងនឹងឃើញតម្លៃដែលនៅខ្វះដែលគេត្រូវបង់ឲ្យយើងហើយមួយវិញទៀតបើសិនតែយើងអត់បានវាយពាក្យ 50% ទេយើងគ្រាន់តែវាយពាក្យ 50 ដូច្នេះយើងត្រូវតែរកតម្លៃថ្មីគឺដោយយកតម្លៃសរុបគុណនឹង50ហើយចែកនឹង100បន្ទាប់មកទៀតយើងនឹងឃើញនៅតម្លៃដែលបន្ទាប់ពីបញ្ចុះតម្លៃហើយសូមអរគុណ